នាងខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាន PSMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃពុធ2កើតខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី4ខែកញ្ញាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃពុទ្ធនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង3មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំមមីពងទេវតាស្រីឆ្នាំមមែពងទេវតាស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះមានដំណើរការល្អសម្រាប់ការចរចាពិភាក្សានិងការចុះហត្ថលេខាលោកអ្នកអាចសម្រេចការងារដែលបងប្រាថ្នាហើយលទ្ធផលទទួលបានជាទីមោទនៈលើសពីនេះដំណឹងល្អឬឱកាសទទួលបានតំណែងការងារនិងទ្រព្យសំណាងកំពុងមានភាពវិជ្ជមានយ៉ាងខ្លាំងលោកអ្នកទទួលបានអំណោយផលក្នុងការយល់ដឹងពីស្ថានភាពនៅជុំវិញខ្លួនលោកអ្នកនឹងទទួលបានការទទួលស្គាល់ពីថ្នាក់លើនិងពីសំណាក់មនុស្សក្នុងក្រុមការងារក៏ដូចជាដៃគូពាណិជ្ជកម្មអ្នកអាចក្លាយជាមេដឹកនាំក្រុមប្រកបដោយភាពជឿជាក់និងការជ្រោមជ្រែងខ្លាំងពីមនុស្សក្រោមបង្គាប់ចំពោះតំណែងតំណងនានានៅក្នុងថ្ងៃនេះមានភាពល្អប្រសើរខ្លាំងណាស់ទំនុកចិត្តជាកត្តាចាំបាច់សម្រាប់រាល់ភាពជោគជ័យគ្រប់យ៉ាងប្រសិនបើអ្នកធ្វើឲ្យមានកំហុសគឺពិបាកកែប្រែស្ថានភាពខ្លាំងណាស់សម្រាប់ការធ្វើដំណើរនៅក្នុងពេលនេះមិនមែនជាភាពអវិជ្ជមានអ្វីធំដុំនោះទេឆ្នាំមធ្យមទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំចរពងយក្សស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមការងារនិងអាជីវកម្មរបស់លោកអ្នកមានភាពរីកចម្រើនលូតលាស់ហើយស្ថិតនៅក្នុងចំណុចច្បាស់លាស់លោកអ្នកអាចដំណើរការការងារទៅតាមការគ្រោងទុកនៅក្នុងពេលនេះឧបសគ្គនានាហាក់គ្មានឥទ្ធិពលបំផ្លាញផែនការរបស់អ្នកនោះទេបើទោះបីជាយ៉ាងនេះក្តីពាក្យសម្ដីរបស់លោកអ្នកនិងអាកប្បកិរិយាមានឥទ្ធិពលទៅលើទិន្នផលសម្រេចនៅក្នុងថ្ងៃនេះសូមមានចិត្តអនុគ្រោះឲ្យបានច្រើនក្នុងមជ្ឈដ្ឋានការងារហើយមានភាពអត់ធ្មត់និងរក្សាទំនាក់ទំនងតូចធំលោកអ្នកមានមនុស្សនៅជុំវិញខ្លួនស្រឡាញ់រាប់អាននិងជួយជ្រោមជ្រែងការងាររបស់អ្នកយ៉ាងខ្លាំងប្រសិនបើអ្នកមានលទ្ធភាពចំណាយលុយកាក់នៅក្នុងពេលនេះគឺផលចំណេញទទួលបានជាច្រើនការងាររបស់លោកអ្នកកំពុងមានស្ថានភាពល្អដូច្នេះគួរប្រើប្រាស់ពេលវេលាបន្ថែមដើម្បីគិតគូរពីគម្រោងផែនការអនាគតសូមកុំផ្ដោតការយកចិត្តទុកដាក់ទៅលើកំហុសពីអតីតកាលការផ្សារភ្ជាប់ជាមួយរឿងរ៉ាវដែលគ្មានប្រយោជន៍ធ្វើឲ្យលោកអ្នកពិបាកសម្រេចចិត្តនៅក្នុងអនាគតដ៏ខ្លីនេះលោកអ្នកនឹងទទួលបានសំណាងធំផ្នែកហិរញ្ញវត្ថុឬការដំឡើងប្រាក់ខែកិច្ចការងារថ្ងៃនេះមានតំណែងតំណងខ្លាំងនឹងការបង្កើតគំនិតច្នៃប្រឌិនសូមកុំខ្លាចក្នុងការសម្ដែងចេញគម្រោងរបស់អ្នកសូមព្យាយាមសម្រេចចិត្តដោយយោងទៅលើព័ត៌មានជាក់លាក់ហើយប្រសិនបើអ្នកមិនច្បាស់លាស់លើករណីណាមួយនោះទេឆ្នាំធ្លាក់ចុះទាំង4មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំរោងពងទេវតាប្រុសឆ្នាំវកពងយក្សប្រុសឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះអាជីពរបស់លោកអ្នកកំពុងមានភាពរាំងស្ទះតិចតួញលោកអ្នកមិនគួរធ្វើការងារធំដុំពេកនោះទេសូមកំណត់ការងារឲ្យបានសមល្មមនឹងកម្លាំងរបស់ខ្លួនលោកអ្នកអាចទទួលរងឥទ្ធិពលពីខាងក្រៅជាច្រើនសូមកំណត់ការទទួលយកព័ត៌មានបើមិនដូច្នោះទេលោកអ្នកមានការលំបាកយ៉ាងខ្លាំងរាល់ទំនាក់ទំនងគួរឋិតនៅក្នុងទម្រង់តូចចង្អៀតធ្វើយ៉ាងណារក្សាគម្លាតពីការជួបជុំការពិភាក្សារឿងរ៉ាវជាច្រើនក៏ជាប្រភពនៃបញ្ហាលោកអ្នកកំពុងជួបបញ្ហាតាក់ទងនឹងទំនុកចិត្តពីមនុស្សនៅជុំវិញខ្លួនសូមដោះស្រាយបញ្ហាតូចតាចនានាដែលមានកន្លងមក
កហើយត្រូវសម្ដែងភាពស្មោះត្រង់ទទួលយកការពិនលោកអ្នកគួររស់នៅនិងប្រកបការងារដោយភាពសុចរិតទៀងត្រង់ជានិច្ចប៉ុន្តែសូមព្យាយាមកែសម្រួលនិងសម្របសម្រួលឲ្យមានប្រសិទ្ធភាពបំផុតនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា